លោកចំទៀងម៉ែនសំអនបានមានប្រសាសន៍ថាទេវាជាតិអំណានឆ្នាំ 2023បានឆ្លុះបញ្ចាំងពីការអភិវឌ្ឍធនធានមនុស្សប្រកបដោយសមត្ថភាពនិងមនសិការស្នេហាជាតិ Slack Grand View ជាជាលើទេពកសាសបុតធីតារបស់អស់លោកអ្នកលោកចំទៀវកេតេសង្ឃៈបណ្ឌិតម៉ែនសំអនឱបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចតំណាងដល់ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានេះព្រឹកថ្ងៃសៅរ៍ 5 រោចខែផល្គុនឆ្នាំខាលចត្វាស័កពុទ្ធសករាជ 2606 បានអញ្ជើញជាអធិបតីក្នុងពិធីប្រារព្ធទិវាជាតិអំណានដប់មួយមីនាឆ្នាំ2023ក្រោមប្រធានបទអំណានជាមេគីឈ្មោះទៅបរិវត្តកម្មវិស័យអប់រំដែលបានរៀបចំឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាថ្លែងក្នុងឱកាសនោះផងដែរលោកជំទាវកតេសង្ឃៈបណ្ឌិតបានថ្លែងគាំទ្រដល់ប្រធានបទនៃទិវាជាតិអំណានឆ្នាំ2023នេះប្រធានបទឆ្នាំនេះឆ្លុះបញ្ចាំងអំពីសារៈសំខាន់របស់អំណានក្នុងការអភិវឌ្ឍធនធានមនុស្សប្រកបដោយសមត្ថភាពនិងគុណស
ាសម្បទាបំនិនសម្បទាចរិយាសម្បទាកាយសម្បទានិងមនស្ការស្នេហាជាតិម្យ៉ាងទៀតប្រធានបទនេះពិតជាត្រឹមត្រូវស្របតាមកាលៈទេសៈបច្ចុប្បន្ននៅចំពេលដែលសង្គមជាតិយើងក៏ដូចជាពិភពលោកទាំងមូលកំពុងមានការប្រែប្រួលយ៉ាងឆាប់រហ័សក្នុងវិស័យអប់រំលោកជំទាវកតេសង្ឃបណ្ឌិតបានបន្តថានៃប្រធានបទនេះមិនសំដៅត្រឹមតែការរៀនអក្ខរកម្មចេះអក្សរចេះលេខនិពន្ធប៉ុណ្ណោះទេគឺបានគិតគូរដល់ឱកាសទទួលបានចំណេះដឹងចំណេះធ្វើសក្តានុពលជំនាញវិជ្ជាជីវៈនិងនវានុវត្តន៍គ្រប់ផ្នែកគ្រប់វិស័យជាពិសេសអក្ខរកម្មបច្ចេកវិទ្យាដែលសពថ្ងៃកំពុងរីចម្រើនយ៉ាងឆាប់រហ័សជាមួយគ្នានេះលោកជំទាវកតេសង្ឃបណ្ឌិតក៏បានកោតសរសើរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងអប់រំយុវជននិងកីឡាដែលបានសហការជាមួយស្ថាប័នពាក់ព័ន្ធនិងដៃគូអភិវឌ្ឍន៍នានាដោយបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយនិងប្រាជ្ញាប្រពៃវានេះបានរៀងរាល់ឆ្នាំប្រកបដោយភាពអធិកអធមការប្រពៃវាជាតិអំណានលើកទី8នេះជាទេវាជាតិប្រចាំឆ្នាំដើម្បីរំលឹកដល់វីរភាពនិងគុណូបការៈដ៏ថ្លៃថ្លារបស់សម្ដេចសង្ឃរាជជួនណាតដែលបានខិតខំស៊ូពុពៀការពារមរតកវប្បធម៌អក្សរសាស្ត្រខ្មែរនិងក្នុងគោលបំណងបណ្ដុះទម្លាប់អានជំរុញវប្បធម៌អានលើកកម្ពស់សមត្ថភាពអានការតែងនិពន្ធការស្មូតកំណាព្យនិងការស្រាវជ្រាវសំដៅរួមចំណែកការពារនិងលើកកម្ពស់វប្បធម៌អរិយធម៌ខ្មែរព្រមទាំងពង្រីកចំណេះដឹងដល់ពលរដ្ឋកម្ពុជាគ្រប់រូបលោកជំទាវកតេសង្ឃបណ្ឌិតក៏បានអំពាវនាវដល់គ្រប់អ្នកពាក់ព័ន្ធដៃគូអភិវឌ្ឍន៍និងសប្បុរសជនទាំងអស់សូមបន្តចូលរួមសហការនិងគាំទ្រដល់ការប្រពៃវិជាតិអំណាន11មីនាដែលនឹងប្រពៃជារៀងរាល់ឆ្នាំដោយបង្កើតឲ្យមានកម្មវិធីកាន់តែសម្បូរបែបប្រកបដោយគុណភាពនិងប្រសិទ្ធភាពជាបន្តទៀតដើម្បីជំរុញស្មារតីប្រជាជនកម្ពុជាឲ្យបង្កើតការចាប់អារម្មណ៍ចំពោះការអានបង្កើតទម្លាប់អាននិងបង្កើតការតែងនិពន្ធឲ្យកាន់តែសកម្មនិងរស់រវើកដើម្បីចូលរួមចំណែកក្នុងកិច្ចអភិវឌ្ឍប្រទេសជាតិ Oh the Grammy school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬអាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784384439សូមអរគុណអ